ាល់ទាំងអស់នេះជាផែនការរបស់អាសមរងស៊ីហើយបងប្អូនទៅយល់ច្បាស់លាស់ចំណុចនឹងហើយគេហៅថាវាជាល្បិចឈឺខ្លួនដើម្បីវាធ្វើឲ្យហ៊ុនសែនថាចាប់វាទៅហើយដល់ពេលហ្នឹងបង្ខំវាឲ្យចរចាឲ្យវាទៅរើសអ្នកអនុប្រធានសភាថ្មីដើម្បីឲ្យមកគ្រប់គ្រងអាដែងគឹមសខាគឺអស់អំណាចអានេះខ្ញុំចង់បញ្ជូនបងប្អូនយើងឲ្យយល់ពីបញ្ហាដែលល្បិចកម្ពុជារបស់ប្រាសំរងស៊ីត្រូវការកម្ចាយគឹមសខាចេញឲ្យនៅតែត្រឹមតែអនុប្រធានដូចជាបើនៅត្រឹមតែអនុប្រធានគឹមសខាគ្មាននិយាយឲ្យកើតទេពីព្រោះត្រូវតែស្ដាប់មេបញ្ជាព្រោះមេបញ្ជាជាអ្នកដែលសម្រេចនៅរាល់បញ្ហានៅក្នុងបកដូចជាគឹមសខាគ្មានអំណាចអីបន្តទៀតទេគឺតែជាតំណាងរាស្ត្រមួយនៅក្នុងសភាប៉ុណ្ណឹងអានេះខ្ញុំគិតចង់បញ្ជាក់បងប្អូនយើងឲ្យបានច្បាស់លាស់ហើយទួលនីតិធ្វើអីក៏ដោយអាមេគេចង់ធ្វើអីតាមអំពើចិត្តហើយអាល្បិចកលដែលសហការជាមួយហ៊ុនសែនបន្តទៀតនៅវានៅតែបន្តសហការវាមិនអាចចោលទេដូចជាបងប្អូនថាឥឡូវនេះគេបានប្រកបប្រកាសថាគេនឹងហ៊ានលះបង់ជីវិតដើម្បីបបផែជាតិបើសិនជាសំរងស៊ីហ៊ានលះបង់ជីវិតដោយឈោទៅលើការពិតហ្នឹងជំរឿជាតិនៅសល់តែមួយទេគឺបាតកម្មធម្មជាតិពីព្រោះនេះជាលេសមួយដើម្បីយើងយកមកបង្ហាញសង្គមឲ្យមើលឃើញថាឥឡូវក្រុមពួកហ៊ុនសែនគេមានសមត្ថភាពគេធ្វើបាតកម្មទម្លាក់អនុប្រធានសភាចេញហេតុអីបានយើងមិនធ្វើបាតកម្មដើម្បីទាមទារយកទល្យភាពអំណាចបើយើងអត់មានអំណាចទេរឿងទាំងអស់ស្រេចទៅលើហ៊ុនសែនគេបញ្ជាទេហ៊ុនសែនគេថាខុសគ្មានណាហ៊ានថាត្រូវទេអានឹងបានបញ្ជាក់ឲ្យច្បាស់លាស់ណាហើយបើសិនជាអសមរងស៊ីវាអំណាចអំណាងថាវាមិនខ្លាចងាប់កន្លែងនឹងហើយតែវាត្រូវធ្វើសកម្មភាពហើយបើវាអត់ធ្វើវិញទេអានឹងបងប្អូនមិនបាច់ទៅគិតគូរបញ្ហាទេជាតិទេសម្រងតាមហ៊ុនសែនលបូតទៅវាបានសេចក្តីសុខជាងទោះបីគេយកដីសងំឲ្យគេយកដីទៅជិះជាងកុំឲ្យឈឺខ្លួនអត់ប្រយោជន៍ពីព្រោះគ្មានអ្នកគិតគូរពីបញ្ហាជាតិពីព្រោះខ្លួនឯងគិតតែសេចក្តីសុខខ្លាចសួរថាអាភាពដែលយើងចង់ធ្វើនយោបាយរំដោះទឹកដីដោយងាយស្រួលទេប្រើទាំងធ្វើអហិង្សាមិនយកខ្មែរណាធ្វើជាសត្រូវដូចជាបើយើងចង់ធ្វើបាតកម្មរឿងអីដែលយើងប្រើពាក្យអហិង្សាយើងអ្វីក៏ដោយយើងត្រូវការទៀនទីឲ្យមានទល្យភាពអំណាចធ្វើម៉េចគេហៅថាកម្លាំងធម្មជាតិធម្មជាតិងើបឡើងគឺធម្មជាតិហើយដើម្បីវាជាភាពឈឺចាប់រំដោះនៅទឹកដីមកវិញអានេះគឺខ្ញុំចង់បញ្យល់កន្លែងហ្នឹងហើយខ្ញុំចាក់បន្ថែមទៀតឲ្យបងប្អូនមើលឃើញថារវាងដែលវាបកស្រាយនៅពេលដែលវាត្រឡប់ទៅវិញហ្នឹងតើវាទៅអនុប្រធានសភាឬក៏អត់អានេះសូមឲ្យបងប្អូនយល់ស្ដាប់ដូចតទៅបាទតើគណៈបកប្រគួតជាតិនឹងចូលសភាឬក៏បែបម៉េចយើងអត់សម្រេចថាយើងដាក់បេក្ខជនណាជំនួសអាយដាមគឹមសុខាពីនេះទេព្រោះយើងយល់ឃើញថាការដកហ្នឹងមិនត្រឹមត្រូវមិនស្របច្បាប់ដូច្នេះយើងមិនដាក់ជំនួសគឺយើងមិនទៅឆ្លើយតបទៅយើងទទួលស្គាល់យើងឯកភាពចំពោះការដកនេះទេយើងយ៉ាងហោចណាស់ក៏រងចាំខ្ញុំចាំមើលថាតើការស៊ើបអង្កេតវេកមុខជនដៃដល់កាលពីថ្ងៃ26តុលានោះតើការស៊ើបអង្កេតនឹងឈានទៅមុខដល់កម្រិតណាហើយលម្អឿននៃការស៊ើបអង្កេតនោះឈានទៅមុខយ៉ាងម៉េចដែរតើបើឃើញថាមានការវេកមុខជនដៃដល់យើងមកដំទាទូកតាមច្បាប់នឹងឈានទៅរកស្ថានភាពមួយដោយដើមដែលយើងចង់បានពេលនោះសម្រាប់គិតឡើងវិញចំពោះចំណុចបន្តិចទៀតបាទឥឡូវឲ្យបងប្អូនស្ដាប់មើលទៅតាមកម្ពុជានយោបាយអានឹងវាចាប់ដកលោកគឹមសខាចេញហើយវាលើកកម្លាំងមួយទៀតក៏ប៉ុន្តែនៅពេលឥឡូវនេះវាមិនអាចបដូរបានដោយសារអីវាមិនអាចបដូរបានដោយសារមើលទៅវាខុសទាំងស្រុងហើយវានិយាយថាវាចាំមើលឲ្យគេនឹងទៅរកខុសត្រូវពីរឿងគេវាយតំណាងរាសរឿងគេវាយតំណាងរាសវារឿងអីវាពាក់ព័ន្ធជាមួយនឹងដកអនុប្រធានគឹមសខាចេញពីសភារឿងគេវាយតំណាងរាសវាជារឿងមួយផ្សេងអានឹងជារឿងច្បាប់ព្រំប្រទានឥឡូវនេះយើងនិយាយថាខាងក្រមគណៈបព្វជិជនខាងអគ្គមហាសេនាបតីមេចៅនេះទៅហ៊ុនសែនវាបានធ្វើសកម្មភាពដកតំណែងលោកគឹមសខាចេញពីអនុប្រធានសភាយើងសូមសួរថាតើដំណើរពីនេះតើវាមានការពាក់ព័ន្ធអីរឿងអីដែលយើងចាំបើសិនជាចូលលើជំហរតែស្មោះត្រង់ជាមួយនឹងគណៈបកស្មោះត្រង់ជាមួយនឹងគឹមសខាទៅពិតប្រាកដយើងគន់ទៅប្រើពាក្យមួយដាច់ខាតថាបើមិនឲ្យគឹមសខាកាន់អំណាចវិញទេបានតែយើងអត់ចូលសភាហើយយើងនាំគ្នាធ្វើបាតកម្មអានេះជំរឿយើងមានសតមួយទេយើងមិនអាចទៅបកស្រាយដោយអាកម្ពុជាបកប្រាស់សំរងស៊ីវានិយាយថាវាចាំមើលសិនរឿងអីដែលយើងចាំមើលយើងមើលឃើញនយោបាយគេមកប្លន់គេមកគៀបសង្កត់គេប្រើពីអំណាចផ្ដាច់ការគ្រប់គ្រងវិស័យទាំងអស់ហើយហើយយើងជារឿងអីទៅចាំមើលទៀតហើយយើងមើលឃើញថាតុលាការគេសប្ងៃនេះគឺគាត់ជាតុលាការអំណាចតែគេចង់ចាប់ទៅណាគេប្រើល្បិចកលប្រើទោសដាក់កម្រិតទោសទៅលើគេទៅហើយវាចាប់គេទៅហើយជាពិសេសវាទៅចាប់អា3-4នាក់រួចទៅហើយនេះវាយកទៅដាក់ទោសទៅ6ខែឬ1ឆ្នាំអានឹងវាយតំណាងរាសក៏ប៉ុន្តែ
យើងត្រូវយល់ថាសកម្មភាពនយោបាយអ្នកណាដែលអ្នកបញ្ជាគឺអគ្គមហាសេនាបតីមេចៅនៃទូហ៊ុនសែនវាបញ្ជាពីបារាំងទៅវាដឹងថាសកម្មភាពនយោបាយនៅថ្ងៃទី26គេធ្វើបាតកម្មវានិយាយថ្ងៃទី25វាដឹងហើយតាដូចជាវាជំរុញកម្លាំងទ័ពទាំងអស់ទាំងទ័ពផងទាំងខាងគណៈបពាជីវជនដើម្បីឲ្យធ្វើបាតកម្មទម្លាក់គឹមសខាយើងមើលឃើញថានយោបាយនេះវាអត់ត្រឹមត្រូវរួចទៅហើយអ្នកដែលមានសិទ្ធិអនុប្រធានគឹមសខាចេញមានតែប្រធានសភាទេដែលមានសិទ្ធិប្រជុំនៅក្នុងសភាដើម្បីយើងមើលឃើញថាឥឡូវលោកគឹមសខាគាត់ខុសអីបានន័យថាគេយកច្បាប់នឹងដើម្បីមកធ្វើការបោះឆ្នោតដកតំណែងអនុប្រធានអានឹងវាចំណុចនឹងវាទៅរួចតែដល់តាពីរឿងចង់ទម្លាក់លោកគឹមសខាទៅនិយាយពីរឿងគណៈបកសង្គ្រោះជាតិថាមិនទទួលខុសត្រូវដែលឲ្យប្រាក់បៀវត្សទៅលើប្រជាជារា40000រៀលរឿងអីដែលយកពីរឿងយន្តការនៅក្នុងគណៈបកហើយគណៈបកប្រជាជនរឿងអីមកទៀងទាមកទម្លាក់អនុប្រធាននេះធ្វើនឹងវាខុសទាំងស្រុងមកយើងនិយាយពីច្បាប់វាអត់មានច្បាប់នឹងអានេះគេហៅថាមកប្លន់ណាមកប្លន់មកដកអំណាចតែផ្ទុយទៅវិញយើងចង់មើលថាសកម្មភាពរបស់អាកម្ពុជាបោកប្រាស់សំរងស៊ីនេះបើសិនជាវាមានឆន្ទៈសម្រាប់លោកគឹមសុខាពិតប្រាកដរឿងអីវាអត់មានចាំទៅរោដោមនុស្សទេតែអានេះវារៀបចំដល់ដំណាក់កាលឥឡូវនេះបានន័យថាហ៊ុនសែនវាចេញបញ្ជាមកទៅចាប់អសំរងស៊ីដល់ពេលចូលទៅវិញវាយកដំណោះស្រាយមួយទៀតឥឡូវហ៊ុនសែនវាជំរឿនវាថាមានតែ2ទេអ្នកឯងទៅធ្វើបើអ្នកឯងចង់ឲ្យស្រួលបួលទៅរើសមនុស្សទៅដូរគឹមសុខាចេញអានឹងអសំរងស៊ីវាទៅធ្វើអញ្ចឹងដូចជាគាត់ថាវាមកប្រាប់ប្រជាពលរដ្ឋថាឥឡូវនេះរឿងអីយើងត្រូវចោល55អ្នកបើយើងអត់ចូលសភាគេនៅតែបន្តសភាដូច្នេះយើងបាត់អស់55ដែលយើងចោលនៅក្នុងអាសនៈនៅក្នុងសភាដូច្នេះហ៊ុនសែនវាត្រូវតែបង្ខំឲ្យខ្ញុំនឹងដូរអនុប្រធានអានេះគាត់ទៅជាល្បិចដែលវាត្រូវការវារៀបចំរួចទៅហើយនៅពេលដែលវាចូលទៅនោះវាថាវាអត់មានជំរឿនជំរឿនទៅតែដូរលោកគឹមសុខាចេញអញ្ចឹងលោកគឹមសុខាហ្នឹងវាទៅជាអនុប្រធានដ៏ពិតប្រាកដតែមិនអាចនៅក្នុងអំណាចនៅក្នុងសភាបន្តទៀតទេអញ្ចឹងវាត្រូវចែកហើយប្រធានហ្នឹងគឺអាកម្ពុជាបោកប្រាស់សំរងស៊ីអនុប្រធានគឺលោកគឹមសុខាដូច្នេះដល់សកម្មភាពដែលសម្រេចនៅក្នុងបកទាំងអស់ប្រធានជាអ្នកសម្រេចមិនមែនអនុប្រធានទេអញ្ចឹងរាល់សម្ដីដែលគឹមសុខានិយាយអីអត់មានប្រសិទ្ធភាពទេពីព្រោះគឹមសុខាអស់អំណាចហើយអស់អំណាចនៅក្នុងគណៈបកហើយអញ្ចឹងទៅធ្វើតាមសំរងស៊ីទាំងអស់អានេះក៏ជាល្បិចមួយគេហៅថាគោះត្រីបញ្ចោសោកហើយឥឡូវគេចេញមកអាក្បាច់គេហៅថាអូបដូផ្ដាច់ព្រោះអាចនិយាយពីរឿងហ៊ានលះបង់ជីវិតដើម្បីជាតិពីយកស្អីមកលះបង់យកស្អីដើម្បីយកជីវិតស្អីទៅលះបង់ដើម្បីជាតិនោះសិតតែខ្លួនឯងស៊ូស្លាប់ដើម្បីជាតិអានឹងវាបានតែជាតិខ្មែរបោកបានណារលួយបានដោយសារជាតិខ្មែររឿងអីដែលវាមិនដូផ្ដាច់ព្រោះអាចនិយាយដើម្បីបោកប្រាស់សង្គមជាតិបើវាចង់ទៅចូលនៅក្នុងលក្ខណៈមួយគេហៅថាដើម្បីជាតិឲ្យពុតប្រកាសជំរុញប្រជាពលរដ្ឋងើបឡើងធ្វើបាតកម្មជំរុញនយោបាយយើងនៅសល់តែមួយតាគឺបាតកម្មដើម្បីឲ្យគេហៅថាបាតកម្មធម្មជាតិបានច្បាប់អន្តរជាតិគេចូលមកជួយពីព្រោះឥឡូវយើងមើលឃើញនៅក្នុងប្រទេសវាជាក្រុមចៅរួចទៅហើយរឿងអីដែលវាបង្កើតថាវប្បធម៌សន្តិនិកមិនយកខ្មែរណាធ្វើជាសត្រូវអញ្ចឹងយើងសួរថាបើវាប្រកាសនៅអាជំហរហ្នឹងរឿងអីបងប្អូនអ្នកជាចៅហ៊ុនសែនទៅជាចៅរឿងអីយើងចៅទៅហ៊ុនសែនជាប្រេងផ្សៃទោះបីហ៊ុនសែនវាអក្រក់ប៉ុណ្ណាក៏នៅតែជាខ្មែររឿងអីដែលយើងយកហ៊ុនសែនធ្វើជាសត្រូវសម្របតាមគេទាំងអស់ទៅនេះហើយដែលយើងមើលឃើញថាអាកម្ពុជាបោកប្រាស់សំរងស៊ីវាប្រើល្បិចបោកទាំងអស់ឥឡូវដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ថែមទៀតឥឡូវនេះខ្ញុំនឹងចាក់នៅអ្វីរយៈការកន្លងមកមកទួលលើសួរថាសម្ដីអាកម្ពុជាបោកប្រាស់សំរងស៊ីមួយម៉ាត់ណាដែលហៅថាចេញជាកាពិតដែលអាចរកដំណោះស្រាយឲ្យជាតិបានសម្បីតែវានិយាយខ្លួនវានឹងនិយាយមកម៉ោងក្រោយវានិយាយផ្សេងបាត់ហើយបើខ្លួនឯងមិនគ្រប់ខ្លួនឯងយើងឲ្យអ្នកណាគ្រប់វាអញ្ចឹងដើម្បីបង្ហាញកន្លែងនេះខ្ញុំចាក់ឲ្យបងប្អូនមើលឲ្យបានច្បាស់លាស់បាទពួកបងប្រាំទៀតថាកុំចូលកុំចូលជាមួយចោលរួចឆ្លោតរួចប្រកបជ័យរបស់ប្រជាជាតិជ័យរបស់ប្រជាជាតិអត់ចូលទេបើយើងចូលមានន័យថាយើងប្រមមកទីលួចប្រទេសជាតិយើងឲ្យគេលួចជីវិតយើងឲ្យគេលួចអនាគតយើងអត់ប្រមទេឥឡូវឲ្យបងប្អូនស្ដាប់មើលទៅអ្វីដែលជាកិច្ចសន្យារបស់វាហ្នឹងវាដឹងច្បាស់លាស់ណាស់ថាគេមកលួចណាគេមកប្លន់ភាពជោគជ័យរបស់គណៈបកសង្គ្រោះជាតិដល់តែសរុបចុងបញ្ចប់ណាដល់សរុបចុងបញ្ចប់វាទទួលយករបស់ពីចៅចៅគេឲ្យប៉ុណ្ណាវាយកប៉ុណ្ណឹងដូច្នេះខ្ញុំចាក់ដើម្បីបង្ហាញឲ្យជីវរដ្ឋកាន់តែច្បាស់បន្ថែមទៀតថាវិបាកខុសគ្នាឆ្ងាយចូលថាវិបាកគឺចូលទៅធ្វើការគ្រប់គ្រងហ៊ុនសែនចំពោះហ៊ុនសែនដឹកនាំរដ្ឋាភិបាលដែលរដ្ឋាភិបាលនឹងគឺគណៈបកប្រជាជនជាអ្នករៀបចំរដ្ឋាភិបាលនឹងតែចូលរដ្ឋាភិបាលទៅយកតំណែងតំណែងតែតំណែងតំណែងនេះតំណាងបោះឆ្នោតតែយើងជានេះ55កៅអីនោះគឺប្រជានេះទៅឲ្យយើងទាំងអស់ហើយមិនទៅប្រជានេះឲ្យយើងច្រើនជាងនឹងទៀតតែសាគីគីលួយបានសល់តែ55យើងអីយើងថាអូ55លួយសល់ពីការលួយ55នឹងទៅបោះចោលយើងនេះបោះចោលបជាទៀតណាឲ្យយើង
มาสลับช่องมาสลับมาสลับคือทลายสมาร์บะยังปันนึกซ้อมใบเลียนสลับแมงดันเฉินเช่นนั้นถ้าปวนเลียนปวนเลียนกันละกินด้วยยังไปเลียนไปเลียนกันละยังนึกซ้อมใบเลียนเนี่ยถ้าเราเฉียวเยอะใบเลียนนั่นก็บาดเจ้าอันแกอีฮาสับแย้มนั่นก็บาดเจ้าอัดเยอะกันอ่ะฉันขอให้ฉันยังไปมือเงี้ยไปเชียร์เงี้ยใช่ไหมไปเชียร์อันนั้นไปเชียร์เงี้ยสลายไปเชียร์เงี้ยกินด้วยเยอะเอาไปเดี๋ยวเชียร์ดีเอาย่อมนั้นย่อมเธอจะมู้หลักแท้งอะไปเตียงเตี้ยเอาไปได้กินด้วยไปยื่นถ้าชีนี้ได้ถอยกับไอ้ด้วยจำเจียงไอ้บองปูนยืมมือเตอร์เบี้ยบ้านเป็นเจียปรับไอ้ฉบับเลอหน้าท้าเบี้ยเตอร์ตัวละบอยู่ปีเจ้าสาวปีเจ้าเต้เจ้าเบี้ยพลันเฮ้ยเบี้ยเอายืมห้าสิบรัมบ้านไหนจะยืมเตอร์ตัวยกปีเจ้าพวกอากรปูนบอกประซองนั่นสิเบี้ยขมิ้นสมาร์ตเพียบเตอร์เกี่ยวแต่เตรียมเตี้ยยกตัวเยียบเพียบอำนาจเก็บบุบเบี้ยอัดเมียนอำนาจหายจำน้อยกะไรนึงไอ้บองปูนเตอร์ยกตาเตอร์บอชนาทเอาวิชเนียตไอ้บอชเนียตเบี้ยพลันเตี้ยหายวิเชียนมอวิเชียนในยมจังสู้ในเนี่ยกำตัวอาคมพูดบอกประสามแมงซีนั่งยืดท้ายยืดบอชนาทเอาวิชเนี่ยให้หุ่นไซน์มาพลันเดียดหุ่นไซน์มาพลันเดียดให้วิโยจมน้อยเกฮาวตาถึงนี่ยังไงกล่าวจมอ้อยเกมพลันวิโยไซมาถึงนี่วิโยไซมาถึงนี่ยังวิเธอโดยเลิกมุ่นนะเอาเลิกเบอร์เซนเนี่ยชมยัยเดินชมชนามปีปอนดับผมไปเบอร์เซนจะเกมมาพลันให้โดยเฉพาะอาพูดนั่งกินเงือกเกอโจสุพีปีบัวหุ่น